ำลังเร็ดอันกูคิวตึกตีมวยบ่าสัตว์ตาเนี่ยประกวดอัพกราวมาเพย์ชนามเด้บ่าตามปิดขยมในมือกอดไอ้พิธีกรเรียมชมองมาจำนวนอธิบายประดาบ่าเลยนี่ชมบานมาทื่ออธิบายเอากอดประดาเป็นมาดองក្រោមចៅផលឌឿនទៅក្រោមទៅលើផៅភឿផៅភឿព្យាយាមដូរក្តាប់ដៃស្រាលស្រាលទៅលើចៅផលឌឿបាទលោកឆ្វេងប៉ះគុំកាត់ជន្ទល់ផៅភឿមួយពីចៅផលឌឿធ្វើឲ្យផៅភឿបាទទីណាត់ទីណៃណែបាត់ស្ដាប់ខាវឆ្វេងបោះចង្គង់វែងទៅចៅផលឌឿពីផៅភឿក្បាច់គុននៅពេញខ្លួនដែរមានតន់ទៅណាបាទនៅបច្ចេកទេសកាត់ចន្ទុលអីនៅមកកជើដែរណែឆ្វេងពីដៃថែមស្ដាំស្ដាំទុកស្ដាំមកជើងទៅលើផៅភឿផៅភឿដើរចូលចៅផលឌឿធាក់ទល់ផៅភឿលូកស្ដាំស្ដាំស្ដាំផៅភឿនៅតែចូលចៅផលឌឿនៅតែតតណែវិញបាត់ឆ្វេងថែទៀតទៅលើចៅផលឌឿចៅផលឌឿបាត់ស្ដាំបណ្ដៃទៅលើផៅភឿផៅភឿសើយស្ដាំខៅឆ្វេងណែតម្រៃឆ្វាយកានឹងខៅស្នែងក្របីណែសើយស្ដាំខៅឆ្វេងបោះចង្គង់វែងណែបាត់ឆ្វេងអូក្បាច់គុំនៅពេញឡើងណាបាទអានេះគេហៅវាយបច្ចេកទេសវាយក្បាច់បាទស្រួលមើលស្រួលថាអធិប្បាយអើតាប់តាប់ដៃផៅភឿនៅតែប្រើបានល្អដូចចំនួនផៅភឿនៅពេញកម្លាំងកាលពីជាង10ឆ្នាំមុនដាក់ខ្ញីកាន់តែចាស់កាន់តែហឹលណែស្នាមឆ្វេងទុកឆ្វេងថែមមួយជើងទៀតទៅលើចៅផលឌឿអូនៅក្បាច់គុណពេញខ្លួនហ្នឹងមានដល់ផ្លិចទៅណាទុកក្រោមទៅលើផៅភឿផៅភឿខៅឆ្វេងញ៉ែតាមឆ្វេងស្នាមអូកណ្ដាប់ដៃផៅភឿវាយទៅលើចៅផលឌឿមើលទៅនៅតែឆ្ងាញ់ដល់ហើយទុកស្នាមមួយជើងទៅលើផៅភឿពីចៅផលឌឿចៅផលឌឿណែផៅភឿតាមកណ្ដាប់ដៃវាយទៅលើចៅផលឿចៅផលឿតាំងគុំដើរចូលហើយភឿដរិចស្ដាំបាត់ឆ្វេងខាវស្ដាំទុតឆ្វេងអូដរិចឆ្វេងស្ដាំខ្សោយស្ដាំវ៉ាវហ៊ឺវាយក្បាច់ល្អណាស់បាទកាត់ចង្គល់ណែខាវឆ្វេងដរិចស្ដាំស្ដាំស្ដាំបោះចង្គង់វែងខាវណែបាត់ឆ្វេងថែទៅឲ្យឆ្វេងម្ដងទៀតនេះឆ្វេងបាត់ដល់ហើយទៀតដៃទៀតអើយវិញប្រៃទៀតពីផៅភឿទៅលើចៅផលឿឆ្វេងប្រៃទៀតអត់ទៅណាទេចៅផលឿដើរចូលដាក់មុខឲ្យផៅភឿវាយបកាណែណែម៉ាត់ឆ្វេងសងឆ្វេងម៉ាត់ឆ្វេងប្រៃផងទៀតពីផៅភឿទៅលើចៅផលឿចប់ទឹកទី1ហាក់ទីលីកំឡុងរេតអនតែបើគេស្ដីកុំបកាយហ្មងលើកកូនឲ្យគេឲ្យលឿនបាទឥឡូវនេះទស្សនាទឹកទី2អឺបាំងអស់លោកអើយមកចៅផលឿបង្គោលក្រហមអើបង្គោលភឿផៅភឿណែតម្រៃឆ្វាយផ្កាម៉ាត់ឆ្វេងទុកឆ្វេងកាត់ចានទៅលើចៅផលឿឆ្វេងឆ្វេងចៅផលឿទុកក្លែងមួយជើងទៅលើផៅភឿចៅផលឿដើរចូលទុកក្លែងចៅណែផៅភឿប្រើក្រាប់ដៃមកចៅផលឿតាមតតហើយស្ដាំ
ចៅផលឬដើរចូលផៅភឿខាស្រាំណែកណាប់ដៃចៅផលឬមកអាតម្រីផ្កាយផ្កាអីចង្គំវែងចង្គំខ្លីចេញមកហើយបាទផៅភឿដរិចឆ្វេងណែចៅផលឬដើរចូលមាត់ឆ្វេងណែចៅផលឬបោះចង្គំវែងណាប់ដៃផៅភឿបោះចង្គំផ្ទាប់មួយចង្គំទៅលើចៅផលឬចៅផលឬប្រាប់ថាវាយមកចង្គំវែងផៅភឿមាត់ឆ្វេងចង្គំវែងចៅផលឬនៅតារចូលកណ្ដាប់ដៃឆ្វេងស្នាមផៅភឿឆ្វេងតោស្នាមចៅផលឬតោស្នាមអត់ជើងនៅឆ្វេងខៅស្នាមទៅលើផៅភឿបាកណ្ដាប់ដៃផៅភឿវាយបងចង្គំបងទៅលើចៅផលឬវាយមិនឈឺតែស្នាមណែមាត់ស្នាមពីចៅផលឬផៅភឿមាត់ឆ្វេងមាត់ឆ្វេងចៅផលឬធាក់ឆ្វេងណែកណ្ដាប់ដៃឆ្វេងស្នាមផៅភឿឆ្វេងខៅស្នាមឆ្វេងស្នាមចៅផលឬនៅតារចូលផៅភឿមាត់ឆ្វេងចៅផលឬណាចូលទៀតបាត់ខ្ចីឈឺណែមាត់ស្នាមទៅលើដងខ្លួនផៅភឿរត់ឆ្វេងទៅលើផៅភឿផៅភឿមាត់ឆ្វេងទៅលើចៅផលឬចៅផលឬតុតស្នាមទៅលើផៅភឿជុំគងវែងផៅភឿតារិចឆ្វេងត្រៃទៀតមាត់ស្នាមខាងឆ្វេងសូដាទីស្នាមឆ្វេងទៅលើដងខ្លួនផៅភឿវិញតាបួងបោះជង្គង់មិនចេញជុំគងវែងចៅផលឬផៅភឿមាត់ឆ្វេងស្នាមណែមាត់ស្នាមរៃសងវិញធាក់ឆ្វេងទល់បាទមាត់ឆ្វេងទៅលើដងខ្លួនផៅភឿណែអូទៅទៀតហើយដងខ្លួនចៅផលឬមិនខ្ចីឈឺណែឆ្វេងស្នាមឆ្វេងណែមកស្នាមម្ដាយវិញខាវស្នាមចៅផលឬដាក់ឲ្យផៅភឿវាយឡើងផៅភឿហត់ហើយបាទបាទដាក់មុខឲ្យវាយហ្មងបាទលេងខ្វល់តាសើចៅផលឌឿមែនបាទផៅភឿវាយមកសារីឡើងធ្លាក់ដៃហ៎ផៅភឿចៅផលឌឿធាក់ឆ្វេងវាយស្នាមតុបស្នាមទៅលើផៅភឿផៅភឿមាត់ឆ្វេងមាត់ឆ្វេងចៅផលឌឿខៃឆ្វេងផៅភឿមាត់ឆ្វេងមាត់ឆ្វេងទៅលើចៅផលឌឿមាត់ឆ្វេងទៅទៀតដាក់ឲ្យវាយមកមាត់ឆ្វេងទៀតជុំគុំវែងមាត់ឆ្វេងខាវស្នាមចៅផលឌឿនេះតែដើរចូលឲ្យវាយចាំមើលកាលមិនអស់ចិត្តឈប់វាយបាទគាត់ក្រោមទៅលើផៅភឿពីចៅផលឌឿផៅភឿដរិចស្នាមខាវស្នាមចៅផលឌឿនៅតាចូលបោះស្គមវែងចប់ទឹកទី2ទឹកទី2ត្រូវបានបញ្ចប់មិញហាក់ជឿកំឡុងរេអនបងបង្គុលខៀវផៅភឿមកពីក្លឹបអប់រំកាយនឹងកីឡាស្រុកអលុងវែងខេត្តឧត្តរមានជ័យបាទពីទឹកមកនេះផៅភឿវាយចៅផលឌឿលោកហត់ខ្លួនឯងយកមើលទឹក3យ៉ាមើលអ្នកណាអស់ស៊ូបាទផៅភឿវាយចៅផលឌឿអត់ឈឺចាំមានអារម្មណ៍ថាហត់ខ្លួនឯងគាត់ស្ដាប់មកជើងទៅលើផៅភឿផៅភឿបាត់ឆ្វេងបោះចង្គំកាត់ណែកណាប់ដៃឆ្វេងស្ដាំចៅផលឌឿហៅឆ្វេងស្ដាំទៅបដូរកណាប់ដៃទៅមកហៅឆ្វេងស្ដាំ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 ទៅហើយបាទមួយវាយខ្លួនមួយវាយមុខបាទអូដល់កោះបាទបាយណាទឹកណាទេបាទអរ៉េតអមិនដឹងតែនិយាយថាម៉េចដល់ពេលអញ្ចឹងរ៉េតអានມັນខ្ចីស្លាប់រៀងខ្លួនបាទលេងព្រើជើងលេងអីវាយតាដៃសុតបាទទៅហើយມັນដឹងប្រហែល100ដៃទេបាទបាទមួយវាយមុខមួយវាយខ្លួនឥឡូវលទ្ធផលចៅផលឬបែកមុខហើយបាទដាក់មុខឲ្យវាយរឿងអីមិនបែកតាជះទឹកដាក់គ្នាវាទៅទឹកអញ្ចឹងហើយបាទមួយដាក់មុខឲ្យវាយសុតហើយហ្នឹងហើយមួយទៀតដាក់ខ្លួនឲ្យវាយ
បន្តកាមួយយកមុខទៅដើមទុនមួយយកដល់ខ្លួនទៅដើមទុនទៅទៀតហើយចាំមើលមើលមិនដឹងប្រមាណដៃទេមិញខ្ញុំរាប់មិនទាន់ទេវាលឿនចង់និយាយថាញាប់ជាងម៉ាស៊ីនដេទៀតបាក់ឆ្វេងមួយជើងទៅលើចៅផលឌឿចៅផលឌឿទុកស្ដាំមួយជើងទៅលើផៅភឿកអេត្រឡប់មកវិញបាក់ឆ្វេងប្រៃពីផៅភឿកចៅផលឌឿដើរចូលរិចស្ដាំឆ្វេងចៅផលឌឿចូលអោបចុងពងចៅផលឌឿចុងពងចៅផលឌឿចុងពងអោប្រត្រោមជាប់បាទបន្តការប្រកួតចៅផលឌឿដើរចូលអោបចាក់មួយចង្គង់ខ្លីផៅភឿកសងមួយចង្គង់ចៅផលឌឿថែមមួយចង្គង់មួយចង្គង់ទៅមកកាច់បាទចេះហិតចេះហោមតែពីរនាក់វិញស្ដាំពីរដៃស្ដាំឆ្វេងຕົកស្ដាំបានមួយជើងស្ដាំឆ្វេងអោបជុំគង់កណ្ដាប់ដៃផៅភឿកជុំគង់ចៅផលឌឿកណ្ដាប់ដៃផៅភឿកផៅភឿកវាយឡើងទុនខ្លួនឯងចាប់ចៅផលឌឿចាប់ចាក់ជុំគង់ខ្លីកាច់ទួលបាទតាប់ទៅដល់តាប់ពីនេះទៅបាទរញ្ញាកราជួយអន្តរាគមបន្តការប្រកួតហើយណែផៅភឿកចាប់ក្បត់ចៅផលឌឿឲ្យមកផ្ទប់ចង្កឹតចង្កល់គៀនបកលរីវិញស្ដាំចៅផលឌឿនៅតារចូលផៅភឿកខាវស្ដាំចៅផលឌឿចូលចាប់ជង្គង់ផៅភឿកជង្គង់ចៅផលឌឿជង្គង់ចៅផលឌឿអញ្ញាកដាលបបែកចាំបាច់ខ្យល់ហើយមកគូនេះវាយអត់សម្រាប់ហ្នឹងបាទនេះវិញម្ដាយពីផៅភឿកឆ្វេងម្នាក់ម្ដាយវិញបោះជង្គង់វិញខាវស្ដាំទៅលើចៅផលឌឿចៅផលឌឿព្យាយាមចូលចាប់ចាក់ជង្គង់ខ្លីហើយផលឌឿធាក់ស្ដាំមួយជើងត្រូវផៅភឿកផៅភឿកបាត់ស្ដាំចាក់ទឹកបាទជាស្រេចឆ្វេងអូយទឹកទី3ត្រូវបានបញ្ចប់ទៅហើយហាក់ទីរីកំឡុងរេអនទឹកទី4បាទទស្សនាទឹកទី4នៃការប្រកួតជាបន្តបាទកសាលអូកេឡាក៏ជើងចាស់ទាំងពីរអ្នកនេះគឺការប្រកួតនៅតែល្អហើយទទួលបានការគ្រប់គ្រងច្រើនពីទស្សនិកជនដែលទស្សនាផ្ទាល់នៅទីនេះបាទចំប្រដាប់ការពៀបាត់ទៅហើយកញ្ញាកราកំពុងតែធ្វើការសម្រួលទៅលើកីឡាករផៅភឿកមង្គលខៀវដែលចៅផលឌឿគាត់តត់មួយជើងទៅមិញនេះចំប្រដាប់ការពៀសម្រួល2នាទីបាទឥឡូវនេះកីឡាករផៅភឿកកំពុងតែសម្រួលដោយសារតែមួយជើងអំបញ្ញមិញហ្នឹងប៉ះកន្លែងត្រឡោកហ៎បាទអញ្ចឹងវាអាចនឹងរបូតខ្សែក៏ថាបានអញ្ចឹងនេះអញ្ញាកដាលសុំសិទ្ធទៅពីគណៈវិនិច្ឆ័យក៏ដូចជាចៅក្រមដើម្បីទុកពេលវេលា2នាទីឲ្យកីឡាករសម្រួលរៀបចំចងខ្សែអីឡើងវិញបាទធ្ងន់ធ្ងរដែរមួយជើងមិញឥឡូវសម្រួលរៀបចំរីរាល់ហើយឲ្យឡើងត្រឡប់មកកាន់សង្វៀនប្រកួតវិញហើយបន្តការប្រកួតបាទអនុញ្ញាតបន្តការប្រកួត
ចៅផលឿនដើរចូលមកស្កំដៃទៅលើផៅភឿកាច់ផៅភឿហើយក៏អោបត្រោមជាប់អញ្ញាកដាលបបែកជុំគុំផៅភឿជុំគុំផៅភឿជុំគុំចៅផលឿជុំគុំចៅផលឿជុំគុំទៅមកអញ្ញាកដាលលុកលុកវិបុលបបែកហើយឲ្យបន្តការប្រកួតកដាលសង្វៀនវែងប្រៃអោបជាប់ជុំគុំផៅភឿជុំគុំចៅផលឿជុំគុំទៅមកដាច់រុញចេញអើដូចជាមកដៃមិញយើងចំកដាលភ្នាក់ត្រាអញ្ញាកដាលបាត់ទៅហើយបាទបាទសុំមួយទៀតណាបាទប្រវត្តិសាស្ត្រហើយបាទអញ្ញាកដាលមិញត្រូវមួយកណ្ដាប់ដៃចៅផលឿហើយបាទអត់ដែរមានទេបាទជិត10ឆ្នាំហើយសង្វៀនយើងបាទនេះជាលើកទី1ហើយហើយយើងចាំមើលរូបភាពយឺតៗកន្លែងអញ្ញាកដាលត្រូវមកកណ្ដាប់ដៃចៅផលឿបាញ់មិញបាទជុំគុំចៅផលឿអញ្ចឹងចាំតិចទៀតបានរូបភាពយឺតៗមើលហើយចាំមើលល្អមើលមិនទេហើយចាំកាត់រូបនឹងទុកតាត់ឆ្វេងមកជើងទៅលើចៅផលឿចៅផលឿដើរចូលជុំគុំផៅភឿជុំគុំចៅផលឿជុំគុំចៅផលឿខ្លីៗជុំគុំទៅមកណែចៅផលឿកាច់ផៅភឿបោកចោលទៅលើតា2ចប់ទឹកទី4ទឹកទី4ហាក់ពីរីកំឡុង Red On ដែលយើងមិនធ្លាប់មានទេនៅសង្វៀនអាស៊ីអាគ្នេយ៍តាំងពី5សង្វៀនមកម្ល៉េះបាទគឺថាភក្ត្រាអញ្ញាកដាត្រូវបានវាយដោយកណ្ដាប់ដៃកីឡាករបាទលាក់ចំកដាលភក្ត្រាបាទនេះគឺជាឯកតេកតកម្មថ្មីមួយដែលអញ្ញាកដាលើលេខសូវហ៊ាននៅឈិតកីឡាករហើយបាទលាក់ត្រូវទៀតបាទចុងគង់មកអញ្ញាកដាចូលទៀតត្រូវទៀតឡើយបាទព្រោះចៅផលឿវាយមិញអត់បើកភ្នែកទេហ្នឹងបាទចៅផលឿបាត់ភ្នែកវាយត្រូវផៅភឿម្ដាយអីស្មានតែមុខផៅភឿដាក់ម្ដាយទៀតតែអញ្ញាកដាមិញប៊ីតមួយទៀតហើយអញ្ញាកដាលេងសូវហ៊ានទៅក្បែរកីឡាករហើយបាទនៅឲ្យប្រយោលប្រយោលហើយតែទៅត្រូវទៀតឡើយហ្នឹងបាទឥឡូវមិនដឹងថាអត្ថាធិប្បាយថាម៉េចទេបើញាប់ដូចម៉ាស៊ីនទេមិនដឹងវាយស្អីចោលស្អីតណាតណីបាទអូកន្លែងនិយាយអត់ឃើញទេបាទបានត្រឹមអង្គុយមើលសិនហើយបាទនេះទៅឲ្យជង្គង់អោជង្គង់ជង្គង់ទៅមកជង្គង់ហោះចៅផលឿជង្គង់ចៅផលឿកាច់ផៅភឿបាទអញ្ញាកដាលទៅអន្តរាគមយកខ្លួនទៅពាំងដើម្បីកុំឲ្យកីឡាករឆ្លៀតឱកាសបន្ថែមកើតហើយព្រោះដើរចូលបាទបដូរក្តាប់ដៃមកចៅផលឿនៅតែដើរចូលជុំគង់ចៅផលឿជុំគង់ខ្លីបាទខ្ញុំគប់សំណោចមិនបានទេអំបាញ់មិញនេះសូមអធិស្ឋានដែលសារតែមិនដែលប្រទេសបាទនិយាយ5សង្វៀនហើយ7 8ឆ្នាំហើយនៅអាស៊ីអាគ្នេយ៍ដោយអត់ដែលឃើញកីឡាករណាវាយអញ្ញាកដាលបាទឡុងវិបុលទៀតត្រូវទៀតហើយហ្នឹងចៅផលឿបាត់ភ្នែកវាយហ្នឹងមានអីទៀតចាបបោសូមកម្លាំងចិត្តមួយទៀតមកលេងខ្វល់បាទអញ្ញាកដាលក៏វាយដែរដល់កហើយស្ពឹកមុខហើយត្រាត់ក្រោមទៅលើផៅភឿផៅភឿដល់ពេលអូជុំគុំចៅផលឿណែបាទឡើងជុំគុំហើយក្រាបអាហ្នឹងគេក្បាច់ខ្លាលាក់ខ្លួនចូលអោបជង្គង់ផៅភឿជង្គង់ចៅផលឿទល់
្ដាប់ឆ្វេងស្ដាប់អូចូលពេញពេញបាទគុំណែតើស្ដាប់ដើរចូលតាកាន់តែត្រូវកាន់តែចូលចូលខ្លាំងត្រូវខ្លាំងបាទណែម្ដាយសោកម្ដាយវិញទៅមកនេះវត្តកន្ទុយអស់លីងហើយបាទអូផ្លូវទៅគោកស្ដែកលែងឃើញហើយទី5ប្រវត្តិសាស្ត្រហើយនេះគឺជាកំណត់ត្រាដ៏ថ្មីសឡាងមួយសម្រាប់ឆ្នាំ2020ដែលភាក់ត្រាអាញាកណ្ដាលត្រូវបានវាយដោយកណ្ដាប់ដៃកីឡាករពេញភាក់ត្រាតែម្ដងបាទបង្គោះគៀវកីឡាករផៅធឿឆ្នាំកីឡាករបង្គោះក្រហមដោយពិន្ទុហាក់ទីរីកំឡុងរេ